បាទសូមគោរពជំរាបសួរលោកគ្រូអ្នកគ្រូនៅក្នុងបណ្ដាញសង្គមក៏ដូចជាលោកគ្រូអ្នកគ្រូដែលកំពុងតែប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងសាលារៀន Codex បាទថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយទៀតបង្ហាញអំពីការរៀបចំធ្វើការសិស្សនៅក្នុងប្រព័ន្ធគ្រប់គ្រងសាលារៀន Codex របស់យើងគឺយើងមានមុខងារបង្កើតការសិស្សដោយស្វ័យប្រវត្តិបាទដើម្បីយើងអាចចាប់ផ្ដើមប្រើមុខងារនេះបានជំហានដំបូងលោកគ្រូអ្នកគ្រូត្រូវតែមាន design background សម្រាប់កាតរបស់លោកគ្រូអ្នកគ្រូខ្ញុំនឹងបង្ហាញពីអ្វីដែលខ្ញុំបានបង្កើតសម្រាប់សាលារបស់ខ្ញុំបាទការបង្កើត background កាតដូចជាយើងបង្កើតបែបនេះបាទយើងបង្កើតបែបនេះនៅខាងក្រៅបាទការ design ជាក់ស្ដែងរបស់លោកគ្រូអ្នកគ្រូតាមការចូលចិត្តនិងការឆ្លាញ់របស់លោកគ្រូអ្នកគ្រូបាទយើងមាន logo យើងមានឈ្មោះសាលាឲ្យ design ឲ្យហើយពីខាងក្រៅអញ្ចឹងទៅបាទបន្ទាប់មកយើងនឹងយក background នេះទៅ upload នៅក្នុង system របស់យើងអញ្ចឹងដើម្បីយើងអាចរៀបចំបានជំហានដំបូងយើងត្រូវតែមាន ID card design យើងត្រូវ design ឲ្យហើយបាទចឹងដើម្បីយើង design អត់មានអីលំបាកទេនៅទីនេះវានឹងឲ្យយើងជ្រើសរើសថាតើយើងធ្វើការនេះសម្រាប់ student ឬក៏សម្រាប់ employee ប្រសិនបើយើងធ្វើការនេះសម្រាប់ student យើងជ្រើសរើស student បន្ទាប់មកយើងបើសិនជាយើងធ្វើជាលើកដំបូងវានឹងចេញ default នៅទីនេះយើងអាចលុបពាក្យ default ហើយយើងដាក់ឈ្មោះកាតដែលយើងកំពុងតែធ្វើជា template តែម្ដងបាទបន្ទាប់មកយើងអាចដាក់ set ជា default បើសិនបើយើងមានកាតមួយដែលយើង set ជាលក្ខណៈ default អញ្ចឹងមានន័យថារាល់ការបង្កើតកាតមិនបាច់ឲ្យយើងជ្រើសរើសកាតទេគឺវានឹងបង្ហាញ default តែម្ដងបាទបន្ទាប់ពីយើងបានកំណត់នោះហើយយើងឃើញថានៅទីនេះមានfield to display មានន័យថា field ទាំងអស់នេះយើងអាចដាក់នៅលើកាតបានបាទចំពោះខ្ញុំដាក់តែរូបថត ID ឈ្មោះរបស់គាត់ជាភាសាខ្មែរប្រសិនបើលោកគ្រូអ្នកគ្រូចង់ដាក់ភាសាអង់គ្លេសលុបភាសាខ្មែរចេញដាក់អង់គ្លេសទៅប៉ុន្តែបើមិនដូច្នេះទេយើងអាចដាក់ភាសាខ្មែរហើយ gender ប៉ុន្តែខ្ញុំមិនដាក់ gender ទេព្រោះនៅទីនេះមានរូបថតរួចទៅហើយ birth បាទ date of birth គឺថ្ងៃកំណើតរបស់គាត់ចំពោះ class និង section លោកគ្រូអាចដាក់ក៏បានមិនដាក់ក៏បានសាលាខ្លះគេដាក់សាលាខ្លះគេអត់ដាក់បាទ academic year ក៏ដូចគ្នាមូលហេតុដែលខ្ញុំសម្រាប់សាលាខ្ញុំអត់ដាក់ class និង section ព្រោះយើងជាសាលាឯកជនដែលកូនសិស្សគាត់អាចរៀនពីបដូរពីវគ្គមួយទៅវគ្គមួយពីមុខវិជ្ជាមួយទៅមុខវិជ្ជាមួយគាត់តែងតែផ្លាស់ប្ដូរប្រសិនបើយើងដាក់ class និង section នៅពេលដែលគាត់យើងបដូរថ្នាក់គាត់ឧទាហរណ៍ថាគាត់រៀន level 1ឥឡូវគាត់បដូរទៅ level 2ប្រសិនបើយើងដាក់ឈ្មោះថ្នាក់និង section វាអាចខុសនៅពេលដែលគាត់ឡើងកម្រិតបាទចឹងបានជាខ្ញុំមិនដាក់ប៉ុន្តែសាលាខ្លះគាត់អត់បានបដូរទេដូចជាសាលាចំណេះដឹងទូទៅគាត់អត់បានបដូរទេគាត់រៀនថ្នាក់ណាថ្នាក់ហ្នឹងរហូតដល់ដាច់ឆ្នាំសិក្សាបាទនេះជាជំរើសផ្សេងៗរបស់លោកគ្រូអ្នកគ្រូហើយបន្ទាប់មកខ្ញុំដាក់ថា QR code ចំពោះ signature នេះគឺសំដៅទៅលើ authorized signature សម្រាប់ខ្ញុំអត់ប្រើ signature នៅទីនេះដោយសារខ្ញុំបានរៀបចំ signature នៅក្នុង template background រួចទៅហើយបាទនេះគឺជា field សម្រាប់ display ហើយអ្វីដែលល្អនៅក្នុង system របស់យើងគ្រប់ field ទាំងអស់យើងអាចទាញបាទយើងអាច drag and drop យើងអាចទាញពីចំណុចមួយទៅចំណុចមួយដាក់រៀបចំបន្ទាប់មកលោកគ្រូអ្នកគ្រូអាចសាកល្បង preview នៅបង្កើតកាតសិស្សបាទ student card បាទកន្លែង student card នេះគឺសម្រាប់បង្កើតកាតសម្រាប់កូនសិស្ស employee card នេះគឺសម្រាប់ employee ប៉ុន្តែសូមបញ្ជាក់ផងដែរយើងអាចបង្កើតកាតសិស្សបានលុះត្រាតែយើងមាន template សម្រាប់ student ហើយយើងអាចបង្កើតកាតសម្រាប់ employee បុគ្គលិកបានលុះត្រាតែយើងមាន template សម្រាប់ employee នៅទីនេះយើងបង្កើតសម្រាប់ student ដែលយើងដាក់ឈ្មោះថា student ID card វាជា template ដែលយើងកំណត់ជាលក្ខណៈ default បាទបន្ទាប់ពីយើងបានកំណត់ទីតាំង field រួចហើយយើងអាចមើលមកខាងនេះនៅទីនេះយើងមាន standard card បាទនេះជា standard card ស្តង់ដារដែលជាទូទៅគេប្រើទំហំនេះមានន័យថាកម្ពស់របស់វាគឺ350បាទបន្ទាប់មក
width បាទតតឹងរបស់វាមុខតតឹងគឺ220បាទយើងអាចជ្រើសរើសយកហ្នឹងវាជាស្តង់ដារការទូទៅបាទបន្ទាប់មកយើងមាន2ជំរើសជា orientation គឺយើងមានជា landscape លក្ខណៈផ្ដេកបាទឬក៏ portrait លក្ខណៈបញ្ឈរបាទចំពោះ header នេះគឺជា optional ប្រសិនបើយើងចង់ដាក់ header ក៏ដាក់បានបើសិនជាយើងមិនចង់ដាក់ក៏ជាការជ្រើសរើសរបស់លោកគ្រូអ្នកគ្រូ header នោះមានន័យថានៅខាងលើនេះនៅទីនេះខ្ញុំអត់ប្រើបាទខ្ញុំអត់ show header ទេដោយសារអីគេដោយសារខ្ញុំបានកំណត់ខ្ញុំបានដាក់ background រួចទៅហើយខ្ញុំបាន design អ្វីនៅលើ header រួចទៅហើយនៅក្នុង background បាទអញ្ចឹងគឺខ្ញុំមិនបាច់ប្រើប្រាស់ header នៅទីនេះទេបាទបន្ទាប់មកនៅទីនេះគឺតាក់ទងនឹងរូបភាពបាទ photo width and height ចំពោះ photo គឺយើងអាចជ្រើសរើសបាទទំហំប៉ុណ្ណាបាទវាគិតជា pixels បាទវាគិតជា pixel សម្រាប់ខ្ញុំប្រើមុខកាត់តតឹងវាគឺ85 pixel ហើយកម្ពស់របស់វាគឺ100 pixel ហើយខ្ញុំប្រើយើងមានជំរើសជា round មានន័យថារង្វង់មូលបាទបែបនោះឬក៏ square ជាជ្រុងឬក៏ square rounded ខ្ញុំតែងតែប្រើ square rounded បាទបន្ទាប់មកនៅទីនេះ font name font color មានន័យថាឈ្មោះរបស់សិស្សហ្នឹងយើងចង់ដាក់ពណ៌អីគេបាទនៅលើកាតហ្នឹងណាព្រោះយើងពេលខ្លះ background របស់យើងខុសៗគ្នាអញ្ចឹងប្រសិនបើយើងដាក់ពណ៌ខ្លះវាអាចនឹងលុបជាមួយ background ឬក៏មិនសូវស៊ីគ្នាយើងអាចចុចនៅទីនេះហើយផ្លាស់ប្ដូរពណ៌បានដូចគ្នាជាមួយនឹងកន្លែង ID card number យើងអាចបដូរពណ៌បានបាទបន្ទាប់មកយើងសង្កេតឃើញថាយើងមានជំរើស font បាទ font name អញ្ចឹង name របស់យើងដូចខ្ញុំបាននិយាយពីដើមមកមាន2បាទខ្មែរ name ហើយនឹង Latin name អញ្ចឹង name នៅទីនេះគឺសំដៅទៅលើខ្មែរ name អញ្ចឹងខ្ញុំជ្រើសរើស font នេះគឺជា pre font 2 3បាទ4 5ដែលខ្ញុំបានដាក់ជាដាក់ font នៅក្នុង system ដើម្បីលោកគ្រូអ្នកគ្រូអាចជ្រើសរើសបាន font តាមការស្រឡាញ់បាទខ្ញុំមិនសូវដាក់ច្រើនទេដើម្បីកុំឲ្យ system យើងវាធ្ងន់ពេកអញ្ចឹងគ្រូអ្នកគ្រូបាទឥឡូវតាក់ទងនឹង Latin name នេះគឺសំដៅទៅលើឈ្មោះឡាតាំងបាទយើងអាចបដូរបាននៅទីនេះបាទបន្ទាប់មកនៅទីនេះកន្លែង background បាទអ្វីដែលយើងឃើញនៅទីនេះគឺយើងត្រូវតែ upload នៅកន្លែង background យើងគ្រាន់តែជ្រើសរើស file ហើយយើង upload បាទបន្ទាប់មកគឺទំហំ QR បាទនេះ QR នេះបាទទំហំ QR ខ្ញុំដាក់ទំហំ QR 70 គុណនឹង70បើយើងដាក់តូចជាងនេះក៏បានប៉ុន្តែប្រហែលជារៀងពិបាក scan អញ្ចឹងខ្ញុំ recommend ឲ្យដាក់ចាប់ពី70ឡើងបាទបន្ទាប់មក signature ដូចខ្ញុំបាននិយាយអញ្ចឹងខ្ញុំអត់បានដាក់ signature ទេព្រោះខ្ញុំបានដាក់ signature នៅក្នុង background រួចទៅហើយបាទចំពោះ custom field គឺសំដៅទៅលើសាលាខ្លះគាត់ចង់ដាក់ពាក្យអ្វីផ្សេងឧទាហរណ៍បើសិនជាគាត់ដាក់ signature នៅទីនេះគាត់ចង់ដាក់ឈ្មោះនាយកឬក៏ឈ្មោះលោកគ្រូដែលជាខាងគ្រប់គ្រងខាងផ្នែកកាតហ្នឹងយើងអាចដាក់ឈ្មោះរបស់គាត់បាននៅកន្លែង custom field ហើយសាលាខ្លះគាត់មិនបានបង្កើត background នៅខាងក្រៅគាត់ចង់បង្កើតសាមញ្ញគឺគាត់អាចដាក់ឈ្មោះសាលារបស់គាត់ទៅសេឈ្មោះសាលារបស់គាត់ហើយគាត់show header ហើយគាត់ដូរពណ៌ header បន្ទាប់មកគាត់ទាញឈ្មោះសាលាដាក់នៅកន្លែង header តែម្ដងប៉ុន្តែខ្ញុំ recommend ឲ្យលោកគ្រូអ្នកគ្រូ design នៅខាងក្រៅដើម្បីយើងបានស្អាតបាទយើងបានស្អាតព្រោះនៅក្នុង system នេះយើងមិនអាចធ្វើបានគ្រប់បែបយ៉ាងមានមុខងារគ្រប់បែបយ៉ាងដើម្បីធ្វើរចនាឲ្យវាស្អាតប្រសិនបើយើងធ្វើនៅក្នុង Photoshop ឬក៏ Adobe Illustrator វាអាចស្អាតជាងអ្នកខ្លះគាត់ប្រើ Canva បាទតាមជំរើសរបស់លោកគ្រូអ្នកគ្រូបន្ទាប់ពីយើងបាន save template រួចហើយយើងអាចបង្កើតកាតសិស្សបាទយើងអាចបង្កើតកាតសិស្សបានហើយនៅទីនេះ default គឺវាបង្ហាញ student កាតតែម្ដងបន្ទាប់មកបាទប្រសិនបើយើងមាន2វានឹងឲ្យយើងជ្រើសរើសប៉ុន្តែជា auto នៅពេលដែលយើង set card នឹងជា default វានឹងចាប់ default នៅទីនេះតែម្ដងបាទបន្ទាប់មកយើងជ្រើសរើសថ្នាក់ដែលយើងចង់បង្កើតបាទតើសិស្សនឹងរៀនថ្នាក់មួយណា
ចឹងយើងអាចជ្រើសរើស section ហើយយើងអាចជ្រើសរើស select all បាទយើងអាច select all បើសិនតែយើងចង់ធ្វើម្ដងទាំងអស់ឬក៏យើងធ្វើម្ដងតែមួយព្រោះពេលខ្លះគាត់បាត់កាតអញ្ចឹង system របស់យើងគឺ flexible អាចអនុញ្ញាតឲ្យបង្កើតកាតតែសម្រាប់សិស្សម្នាក់ហ្នឹងហើយយើងអាច create បាទនៅទីនេះលោកគ្រូអ្នកគ្រូឃើញថាកាតរបស់សិស្សរបស់យើងបានរួចរាល់ហើយងាយស្រួលមែនទេលោកគ្រូអ្នកគ្រូខ្ញុំជួបបញ្ហាច្រើនណាស់នៅពេលដែលខ្ញុំទិញ system ពីប្រទេសក្រៅយកមកវាអត់ត្រូវតាមចិត្តអ្នកគ្រូពិបាកមែនតើនៅកន្លែងកាតនេះគឺมันអាច drag and drop បានមានន័យថាគេធ្វើសាមញ្ញឲ្យតែមានណាបាទសម្រាប់ខ្ញុំសម្រាប់សម្រាមបាទដូចនេះមុខងាររបស់យើងហើយប្រសិនបើយើងចង់ print យើងអាចចុច print បានបាទហើយប្រសិនបើលោកគ្រូអ្នកគ្រូ print នៅលើ PVC បាទ PVC លោកគ្រូអ្នកគ្រូអាច screenshot បានបែបនេះបាទ screenshot អញ្ចឹងទៅហើយលោកគ្រូអ្នកគ្រូមាន template សម្រាប់ print លោកគ្រូអ្នកគ្រូអាចទាញកាតហ្នឹងយកទៅ print បានបាទនេះយើង screenshot រួចហើយបាទបែបនេះអញ្ចឹងយើងអាច print បានបាទអញ្ចឹងនៅក្នុងមុខងារនៃការរៀបចំកាតសិស្សក៏ដូចជាបុគ្គលិកដំណើរការដូចគ្នាបាទខ្ញុំគិតថាវីដេអូនេះមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណច្រើនសម្រាប់ការគាំទ្រទៅលើប្រព័ន្ធគ្រប់គ្រងសាលារៀន Code X បាទសូមអរគុណនិងសូមជម្រាបលា